នៅក្នុងជំនួបលើកដំបូងជាមួយអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាដែលទើបចូលកាន់តំណែងរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនបានការពារចំណាត់ការរបស់រដ្ឋាភិបាលលើបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដែលត្រូវបានរិះគន់ដោយសហគមន៍អន្តរជាតិក្រមសិទ្ធិមនុស្សជាតិនិងអន្តរជាតិនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាចុះថ្ងៃទី1ខែកក្កដាស្ដីពីជំនួបរវាងលោកប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសកម្ពុជានិងលោកសាស្ត្រាចារ្យវិទិតមុនតាបុនអ្នករាយការណ៍ពិសេសថ្មីសម្រាប់កម្ពុជាដែលធ្វើឡើងការពីថ្ងៃប្រហ័សតាមប្រព័ន្ធវីដេអូអនឡាញលោកសាស្ត្រាចារ្យវិទិតជនជាតិថៃដែលត្រូវបានគេស្គាល់ថាជាអ្នកតស៊ូមតិសិទ្ធិមនុស្សដ៏សកម្មមួយរូបបានទទួលទួនាទីជាប្រេសិតសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិកាលពីដើមខែឧសភាជំនួសលោកស្រីរ៉ូណាស្មីតដែលត្រូវបានរិះគន់ដោយរដ្ឋាភិបាលកម្ពុជារឿងការបារម្ភអំពីការធ្លាក់ចុះសិទ្ធិមនុស្សនិងប្រជាធិបតេយ្យក្នុងប្រទេសកម្ពុជាសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាឲ្យដឹងថាភាគីទាំងពីរបានពិភាក្សាអំពីកិច្ចសហប្រតិបត្តិការអន្តរជាតិនិងតំបន់បញ្ហាជំងឺ COVID-19 និងប្រធានបទប្រជាធិបតេយ្យនិងសិទ្ធិរបស់ពលរដ្ឋក្រសួងបានបញ្ជាក់ថាសាស្ត្រាចារ្យបានចាត់ទុកខ្លួនលោកជាមិត្តល្អរបស់កម្ពុជាដោយលោកបានសាទរចំពោះកិច្ចសហប្រតិបត្តិការយ៉ាងទូលំទូលាយរបស់កម្ពុជានៅក្នុងយន្តការសិទ្ធិមនុស្សលោកប្រាក់សុខុនបានអបអរសាទរចំពោះលោកសាស្ត្រាចារ្យវិទិតមុនតាបុនដែលទទួលបានការតែងតាំងជាអ្នករាយការណ៍ពិសេសថ្មីនិងបានស្វាគមន៍ចំពោះវិធីសាស្ត្រប្រកបដោយការគោរពរបស់លោកសាស្ត្រាចារ្យព្រមទាំងបានបញ្ជាក់សារជាថ្មីពីកិច្ចសហប្រតិបត្តិការរបស់កម្ពុជាក្នុងការធ្វើការយ៉ាងជិតស្និទ្ធជាមួយអ្នករាយការណ៍ពិសេសទាក់ទងនឹងបញ្ហាប្រជាធិបតេយ្យនិងសិទ្ធិរបស់ពលរដ្ឋរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនបានសង្កត់ធ្ងន់នៅក្នុងសេចក្តីប្រកាសព័ត៌មានថាការវាយតម្លៃណាមួយមកលើប្រទេសកម្ពុជាគួរតែចងចាំថាតើការវាយតម្លៃនោះចេញពីប្រភពណាហើយវាស្ថិតនៅត្រង់ណានៅពេលនេះលទ្ធិប្រជាធិបតេយ្យមិនមែនជាការរត់ប្រណាំងចម្ងាយខ្លីនោះទេប៉ុន្តែវាជាការរត់ចម្ងាយឆ្ងាយមួយរាល់វិធានការច្បាប់និងគ្រប់គ្រងរដ្ឋបាលត្រូវបានពង្រឹងនិងអនុវត្តនៅក្នុងព្រំដែនច្បាប់លោករដ្ឋមន្ត្រីការបរទេសកម្ពុជាបានបន្ថែមក្នុងន័យដើមថាការចាប់ប្រកាន់ត្រូវបានធ្វើឡើងនៅចំពោះមុខតុលាការពាក់ព័ន្ធនឹងបទល្មើសព្រហ្មទណ្ឌនិងការរំលោភច្បាប់រដ្ឋធម្មនុញ្ញជនជាប់ចោទមានឱកាសពេញលេញក្នុងការស្ដាប់បដិសេធរាល់ការចាប់ប្រកាន់ដែលជាផ្នែកមួយនៃសិទ្ធិទទួលបាននីតិវិធីត្រឹមត្រូវមុនជំនួបជាមួយរដ្ឋមន្ត្រីការបរទេសកម្ពុជាអ្នករាយការណ៍ពិសេសក៏បានជួបតាមប្រព័ន្ធអនឡាញដូចគ្នាជាមួយរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងកាលពីថ្ងៃទី23ខែមិថុនាដោយមានប្រធានបទប្រជាធិបតេយ្យនិងសិទ្ធិមនុស្សផងដែរនេះបើតាម Facebook របស់លោកសខេងលោកសាស្ត្រាចារ្យវិទិតមុនតាបុនក៏បានជួបជាមួយបណ្ដាអិសរាជននៃរដ្ឋាភិបាលកម្ពុជាផ្សេងទៀតដូចជាគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាដែលជាស្ថាប័នរបស់រដ្ឋាភិបាលក្រសួងសុខាភិបាលក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានិងក្រសួងយុតិធធការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានមួយនៅថ្ងៃសុក្រនេះដោយលើកឡើងអំពីការលើកកម្ពស់សិទ្ធិទទួលបានយុត្តិធម៌គឺជាគន្លឹះមួយសម្រាប់កិច្ចសន្តិនិកលោកបានអរគុណរដ្ឋាភិបាលកម្ពុជាដែលបានជួយសម្រួលដល់កិច្ចប្រជុំតាមអនឡាញចាប់ពីថ្ងៃទី23ខែមិថុនាដល់ថ្ងៃទី1ខែកក្កដាសម្រាប់កិច្ចសន្ទនាបើកចំហនិងប្រកបដោយអត្តន័យស្ថាបនាលោកបញ្ជាក់នៅក្នុងសេចក្តីប្រកាសព័ត៌មានថាគោលបំណងនៃកិច្ចប្រជុំទាំងនេះគឺដើម្បីណែនាំឲ្យស្គាល់អំពីនីតិវិធីនិងបញ្ហាជាអតិភិបនៃអាណត្តិការងាររបស់ខ្ញុំដើម្បីពិភាក្សាអំពីវិធីផ្សេងៗដើម្បីពង្រឹងកិច្ចសន្ទនានិងកិច្ចសហការរបស់យើងកិច្ចប្រជុំទាំងនេះបានផ្តល់ឱកាសផងដែរដើម្បីពិភាក្សាអំពីបញ្ហាសំខាន់ៗជាអតិភិបផ្នែកសិទ្ធិមនុស្សរួមមានលំហពលរដ្ឋនិងប្រជាធិបតេយ្យស្ថានភាពសិទ្ធិមនុស្សនិងស្ថានភាពជំងឺ COVID-19 ស្ថានភាពពន្ធនាគារការបង្កើតច្បាប់សិទ្ធិស្ត្រីនិង gender និងសិទ្ធិសេដ្ឋកិច្ចនិងសង្គមលោកវិទិតមុនតបុនបានបញ្ជាក់ថាក្នុងនាមជាអ្នកជំនាញសិទ្ធិមនុស្សឯករាជ្យដែលត្រូវបានតែងតាំងដោយក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិលោកមានអាណត្តិការងារជាក់លាក់មួយគឺដើម្បីជួយដល់រដ្ឋាភិបាលនិងប្រជាជនកម្ពុជាក្នុងការសម្រេចបានយ៉ាងពេញលេញនៅសិទ្ធិមនុស្សលោកបញ្ជាក់ក្នុងន័យដើមថាខ្ញុំបានត្រៀមខ្លួនរួចជាស្រេចដើម្បីគាំទ្រដល់រដ្ឋាភិបាលក្នុងការអនុវត្តកាតព្វកិច្ចរបស់ខ្លួនក្រោមលិខិតតុប្រកសិទ្ធិមនុស្សអន្តរជាតិរួមទាំងសន្ធិសញ្ញាទាំងឡាយណាដែលប្រទេសកម្ពុជាបានទទួលយកដោយស្ម័គ្រចិត្តក្រោមការពិនិត្យវិយតម្លៃជារបាយការណ៍ជាសកលតាមការកំណត់ខ្ញុំជឿ
ជាក់លើការចូលរួមប្រកបដោយនៃស្ថាបនានិងកិច្ចសន្ទនាដោយបើកចំហហើយវិធីសាស្ត្ររបស់ខ្ញុំនឹងត្រូវបានដឹកនាំដោយគោលការណ៍និងគុណតម្លៃទាំងឡាយដែលបានតម្កល់នៅក្នុងបទដ្ឋានសិទ្ធិមនុស្សអន្តរជាតិលោកចិនម៉ាលីនរដ្ឋលេខាធិការក្រសួងយុតិធម៌និងជាអ្នកនាំពាក្យរបស់គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាដែលបានជួបជាមួយអ្នករាយការណ៍ពិសេសដែរបានថ្លែងថាជំនួបនេះជាការផ្លាស់ប្តូរទស្សនៈរវាងគ្នាហើយអ្នករាយការណ៍ពិសេសក៏បានស្ដាប់ការបកស្រាយរបស់កម្ពុជាលោកបន្ថែមថាមានការឯកភាពគ្នាលើចំណុចខ្លះហើយចំណុចខ្លះទៀតក៏មិនទាន់មានការឯកភាពគ្នានៅឡើយទេដោយសារប្រហែលមកពីការយល់ខុសគ្នាឬការទទួលព័ត៌មានពីប្រភពខុសគ្នាលោកចិនម៉ាលីនក៏បានជំរុញឲ្យអ្នករាយការណ៍ពិសេសបំពេញការងារដោយគោរពអធិបតេយ្យភាពរបស់កម្ពុជាផងដែរហើយខ្ញុំសង្ឃឹមថាអ្នករាយការណ៍គាត់នឹងអនុវត្តទូនទីភារកិច្ចរបស់ខ្លួនទៅតាមគោលការណ៍ក៏ដូចជាច្បាប់សិទ្ធិមនុស្សអង្គការសហជីវជាតិហើយគោរពនៅអធិបតេយ្យភាពឯករាជ្យភាពនិងមនុស្សលន់ចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាហើយប្រើប្រាស់ជំនាញបបិសោតរបស់គាត់នឹងក្នុងការធ្វើការសហការជាមួយកម្ពុជាដើម្បីធ្វើឲ្យស្ថានភាពស្ទីបនោះកាន់តែប្រសើរឡើងលោកសាស្ត្រាចារ្យវិទិតមន្តបុនជាអ្នកជំនាញច្បាប់ថៃដែលមានបទពិសោធន៍នៅអង្គការសហប្រជាជាតិលើកិច្ចការសិទ្ធិមនុស្សនៅកូរ៉េខាងជើងនិងស៊ីរីត្រូវបានតែងតាំងជាផ្លូវការជាអ្នករាយការណ៍ពិសេសស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដែលចាប់ផ្ដើមអនុវត្តការងារពីថ្ងៃទី1ខែឧសភាឆ្នាំ2021លោកជាអ្នកជំនាញអង្គការសហប្រជាជាតិទី7ហើយដែលទទួលបន្ទុកឃ្លាំមើលរាយការណ៍លើស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាអ្នកតាមដានធ្លាប់ព្យាករណ៍ថាកលតិសៈនៃស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាបច្ចុប្បន្ននេះនឹងជាវិញ្ញាសាប្រឈមលំបាកសម្រាប់អ្នករាយការណ៍ពិសេសគណៈរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវបានរិះគន់អំពីការបង្ក្រាបនយោបាយតាមផ្លូវតុលាការលើអ្នកជំទាស់ក៏ដូចជាសកម្មជនបរិស្ថានវ័យក្មេងផងដែររាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននរិន VOA